បាយអាកូនបាយជីដើមចេកចេះមិននេះអត់ចេះជីដើមចេកផាក់ឡូវគេចាស់ក៏ធ្វើផាក់ឡូវឲ្យកូនមកអភ័យក្តីអត់ការទេបាទyou
ទិញផាឡូវមិនមកស៊ីឆ្ងាញ់ចុះណាអត់ខំបាទអត់ហើយបាយតែម្ចាស់ដែរអត់ដោតទេខ្ញុំច្បាស់ហើយចូលថាផ្សារទីខ្ញុំមិនអត់ទៅត្រាយើងដឹងតាអើយណាស់មកបាយទឹកហើយស្មើណែដល់កដោតទៅលោកហើយមួយមួយកដោតនឹងឡាស់អស់ហើយມັນធ្វើអីហោះចាត់យកធ្វើការហាថ្ងៃដល់ឡាប់ងងណៃអូនពូននៅផ្ទះហ្នឹងក៏ដល់កនឹងក្តៅតែរត់លាក់លាក់លាក់ដូចឆ្កែហ្នឹងថ្ងៃថ្ងៃរត់តាមតាបងជូនស្អីឲ្យវាស៊ីវ៉ៃ